កូនអើយអាសូរទឹកភ្នែកម៉ែផងតាំងពីដើមមកកូនតែងធ្វើឲ្យម៉ែលំបាកទាំងផ្លូវកាយលំបាកទាំងផ្លូវចិត្តហើយកូនក៏មិនដែលចាប់អារម្មណ៍នឹកឃើញដល់សេចក្តីលំបាករបស់ម៉ែឡើយកូនធ្វើហីហីប្រងើយកន្តើយនឹងម៉ែម៉ែបានសុខសប្បាយឬម៉ែមានទុក្ខលំបាកយ៉ាក់យ៉ាប់យ៉ាងណាក៏ដោយក៏កូនទាំងឡាយមិនសូវខ្វល់ពីម៉ែឡើយម៉ែមិនមែនធ្វើគុណទៅហើយចង់បានសំណងពីកូនវិញនោះទេតែម៉ែក៏ចង់ឲ្យកូនចេះនឹកគិតដល់ម៉ែខ្លះផងចង់ឲ្យមានរូបម៉ែនៅក្នុងចិត្តរបស់កូនផងនិងចង់ឲ្យកូនមើលឃើញសេចក្តីល្អរបស់ម៉ែដែលម៉ែខំលះបង់ចំពោះកូនខ្លះផងជាពិសេសគឺម៉ែចង់ឲ្យកូនអាសូរដល់ទឹកនេត្រារបស់ម៉ែដែលស្រក់ហូរមកផងព្រោះម៉ែចាស់ណាស់ហើយកូនអើយម៉ែឈឺចាប់ណាស់ពេលដែលម៉ែឃើញកូនធ្វើប្រងើយកន្តើយដាក់ម៉ែហាក់បីដូចជាអ្នកដទៃដូច្នេះម៉ែអត់ម៉ែឃ្លានម៉ែហេវហត់អស់កម្លាំងក៏កូនមិនគិតកូនគិតតែការងាររបស់កូនរហូតដល់ភ្លេចម៉ែដែលចាស់ជរាដេកក្រំគ្រានៅឯផ្ទះរងចាំមើលផ្លូវកូនប្រុសស្រីមកថែរក្សាយកអាហារមកឲ្យម៉ែបរិភោគតែគ្មានឃើញស្រមោលកូនណាម្នាក់ឡើយចាំបាត់ចាំបាត់ចាំស្ងាត់សូនឈឹងចាំបត់ព្រលឹងចាំមួយជីវិតចាំកូនបាត់សូនចាំទាំងខ្លោចចិត្តចាំបត់ស្នេហ៍ស្និទ្ធស្ទើរស្វិតបេះដូងចាំអើយសែនចាំចាំកូនប្រុសស្រីចាំរៀងរាល់ថ្ងៃចាំថ្លៃនោះល្អចាំមើលផ្លូវកូនស្ងួនមាសស្នេហ៍ស្នងចាំរាប់លានដងក៏ម៉ែនៅចាំពេលខ្លះម៉ែឃើញកូនអ្នកដទៃគេមានអាហារឆ្ងាញ់ឆ្ងាញ់មកជូនម្ដាយគេបរិភោគម៉ែឃ្លានណាស់ម៉ែសម្លឹងមើលអាហាររបស់គេដោយការស្រេកឃ្លានយ៉ាងក្រៃលែងព្រោះម៉ែមិនដែលបានបរិភោគអាហារបែបនោះឡើយម៉ែតែងប្រាថ្នាចង់ឲ្យកូនរបស់ម៉ែទិញអាហារបែបនោះមកជូនម៉ែបរិភោគតែម៉ែមិនហ៊ានហាមាត់ប្រាប់កូនព្រោះម៉ែខ្លាចកូនមិនមានលុយទិញឲ្យម៉ែខ្លាចកូនលំបាកម៉ែចាំឲ្យកូននឹកឃើញដោយខ្លួនឯងដោយមិនចាំបាច់ម៉ែប្រាប់ទោះបីម៉ែចាំរហូតដល់ម៉ែខ្សែជីវិតក៏កូនទាំងឡាយមិននឹកឃើញដល់ម៉ែដែរកូនគេបរិភោគឆ្ងាញ់ឆ្ងាញ់តែខ្លួនឯងគ្មាននឹកគិតដល់ម៉ែទេហើយក៏គ្មានកូនណាទៅសួរម៉ែថាម៉ែតើម៉ែចង់ពិសាអ្វីទៅចាំកូនទិញជូនម៉ែពិសាមានតែទៅសួរម៉ែថាម៉ែម៉ែមានអ្វីហូបទេឲ្យខ្ញុំសូមហូបផងព្រោះថ្ងៃនេះខ្ញុំអត់បាយតាំងពីព្រឹកម្ល៉េះម៉ែទោះបីជាខ្លួនឯងមិនទាន់ឆ្អែតគ្រប់គ្រាន់ក៏ដោយពេលដែលឮថាកូនអត់ម៉ែឲ្យកូនភ្លាមដោយមិនគិតពីខ្លួនឯងឡើយតែកូនដែលមានចិត្តដូចជាម៉ែទេកូនមានគិតពីម៉ែដូចម៉ែគិតកូនដែរទេម៉ែស៊ូអត់មាត់ឯងឲ្យតែកូនរបស់ម៉ែបានបរិភោគឆ្អែតគឺម៉ែមិនគិតឡើយម៉ែបានអ្វីឆ្ងាញ់ម៉ែមិនដែលហ៊ានបរិភោគម្នាក់ឯងទេម៉ែលាក់លៀមទុកឲ្យកូនម៉ែខ្លាចកូនរបស់ម៉ែអត់ខ្លាចកូនរបស់ម៉ែឃ្លានតែកូនវិញបានអ្វីឆ្ងាញ់បរិភោគមិនសូវគិតដល់ម៉ែទេកូនលាក់លៀមទុកបរិភោគតែខ្លួនឯងទោះបីជាម៉ែអត់ម៉ែឃ្លានយ៉ាងណាក៏ដោយក៏កូនមិនគិតកូនគិតតែម្យ៉ាងគត់គឺគិតក្រពះខ្លួនឯងហើយមានពេលខ្លះទៀតនោះម៉ែស្រក់ទឹកភ្នែកពេលដែលបាត់កូនមិនឃើញមកមើលម៉ែម៉ែឈឺរងាក៏តែម្នាក់ឯងម៉ែអត់ម៉ែឃ្លានក៏តែម្នាក់ឯងហើយម៉ែស្រក់ទឹកភ្នែកក៏លួចសម្រាប់តែម្នាក់ឯងក្នុងចិត្តម៉ែគឺសែនឯកោណាស់តែកូនដឹងទេ ម្ដេចក៏កូនមិនអាសូរដល់ទឹកភ្នែកម៉ែខ្លះផងកូនអើយមេត្តាដល់ទឹកនេត្រាម៉ែផងណាកូនម៉ែឈឺចាប់ក្រៃស្ទើរតែខ្សែខ្លួនព្រោះត្បិតរូបកូនមិនយល់ចិត្តម៉ែកាលកូននៅតូចសំបីស្រមោចម៉ែមិនឲ្យក្បែរការពារបុត្រថ្លៃចរណៃមាសស្នេហ៍ម៉ែថ្នាក់ថ្នមថែស្នេហ៍បុត្រកល្យានម៉ែតែងប្រដៅណែនាំប្រាប់ផ្លូវកូនចៅគ្រប់ប្រាណអប់រំបន្ទុំទូនមានសន្តានចង់ឲ្យកូនបានក្តីសុខមនោរម្យពេលកូនធំឡើងកូនហាក់ដូចឆ្មាតម្លើងរឹងធំកូនធ្វើឲ្យម៉ែរងទុក្ខប៉ិនភ្នំទោះបីម៉ែយំក៏កូនមិនខ្វល់ម៉ែឈឺរងាឯកកំព្រាក្រំគ្រាអំពល់រងទុក្ខសោកាកាយាជុកឆ្អល់ក៏កូនមិនខ្វល់ដល់ម៉ែសោះឡើយម៉ែហេវម៉ែហត់ម៉ែក្រម៉ែអត់ខ្សត់ណាស់កូនអើយម៉ែជួបទុក្ខធំយំគ្មានលហើយលហើយបាត់បុត្រត្រាត្រៃមិនមកមើលម៉ែកូនអើយអាសូរទឹកភ្នែកម៉ែហូរធ្ងួចធ្ងោអត់លហែហូរព្រោះបុត្រថ្លៃចរណៃដឹងទេក្នុងដួងចិត្តម៉ែក្រំគ្រាពេកក្រៃតែកូនមិនយល់មិននឹកខ្វាយខ្វល់ដល់អ្នកម្ដាយថ្លៃកូនធ្វើមិនលឺមិនដឹងរឿងអ្វីមិនឲ្យតម្លៃថ្លៃទឹកភ្នែកម៉ែម៉ែឃើញអាហារគេឆ្ងាញ់ពិសាហាក់ឃ្លានម្លេះទេម៉ែចង់ឲ្យកូនស្ងួនទិញជូនម៉ែតែម៉ែខ្លាចតាកូនម៉ែលំបាកម៉ែស្រក់ទឹកភ្នែកនឹកឡើងសង្វេគដេកឈឺឥតស្រាកូនហាក់មិនដឹងថាម៉ែលំបាកគ្មានពេលសម្រាកមកមើលម៉ែឡើយអាសូរទឹកភ្នែកម៉ែស្រក់ពុះជ្រែកភក្ត្រាត្រាត្រៃម៉ែយំស្ទើរខ្សែគ្មានថ្ងៃលហើយលហើយកូនប្រុសស្រីអើយអាសូរម៉ែផងឆ្លៀតពេលទំនេរទៅមើលម៉ែផងណាកូនកុំរវល់តែនឹងការងារខ្លាំងពេកត្រូវនឹកដល់ម៉ែដែលជរាពិការនៅឯផ្ទះខ្លះផង។